ជម្រាបសួរបងប្អូនទាំងអស់គ្នា hay vì mình chia vậy để phong chọn thua bao việc từ chỉ cả than thôi thì chẳng cái bóng bổn đừng khơi ta cái lại châm tia bỏ nhóm đừng mình rít thông từ nào thì được xa tái nhưng mà đau từ lời càng châm tia thì phù tia chỉ một bộ mũi đá của bạn hay đôi nhóm nơi chừng ai pi cái lại đại miền và sang miền nam chẳng việc là tại của bạn hay bóng bổn đã chọn tam đan tu sơn video thì tôi chúng mình đừng cố bóng bổn ai tam đan tu sơn nữ YouTube channel bọn nhóm mùi thơm mấy để mình chung mùi thả Farmer Vlog nhóm đừng đặt link description nó càng cao này chung mùi bọn ai cho tờ subscribe hay mơ video thường hòa nâng bàn chú lại tốp tờ nâng xùm nua vĩnh tạm bất group sát từng ngó vì mình cả ta bị xùm khán đại thuở về chư hay nâng ngọp nâng cả ta tìm mũi cứ cả ta khẳng nông cả ta khẳng nông bàn này thà tìa nâng chìa bộ phết đại mình bùi bỏ viên nâng chọp chìm ជាប្រភេទទាដែលមានផ្ទុកជំងឺរួចទៅហើយអញ្ចឹងវាមានហ្សែនឬក៏ភាសាអង់គ្លេសគេហៅជីនអញ្ចឹងនៅពេលដែលវាកើតមកវាមានហ្សែននឹងរួចទៅហើយអញ្ចឹងវាបន្តពីមួយជំនាន់ទៅមួយជំនាន់បន្តមកនៅពេលណាមួយដែលទាមានសុខភាពរាងកាយខ្សោយអញ្ចឹងជំងឺនឹងវានឹងមានឥទ្ធិពលមកលើរូបរាងកាយរបស់ទានឹងអញ្ចឹងវាបណ្ដាលឲ្យទានឹងធ្លាក់ខ្លួនឈឺខ្លាំងហើយបើសិនជាទានឹងសុខភាពរត់តែទ្រុឌទ្រោមទៅ มันซีจํานัยมันผักตึกอึ้งมันอยู่เด้ตําថ្ងៃវាងាប់ហើយជំងឺនឹងវានឹងឆ្លងទៅទីដទៃផ្សេងទៀតអញ្ចឹងបើថាពេលខ្លះវាមានតែមកទីមកក្បាលទេដែលមានហ្សែននឹងប៉ុន្តែវាអាចនឹងប៉ះពាល់ទៅដល់ទីផ្សេងផ្សេងអញ្ចឹងហើយបានជានៅពេលដែលទានឹងធ្លាប់មានប្រវត្តិធ្លាប់ឈឺធ្លាប់អីគេកម្រនឹងយកទានឹងទុកធ្វើពូជណាស់ពូថាកាលណាដែលមន់ឬក៏អត់ទា ដែលវាធ្លាប់មានជំងឺអញ្ចឹងវានឹងមានហ្សែនមួយបង្កទៅជាជំងឺតកូនតចៅរហូតដល់ខែហ្នឹងគឺឈឺដល់ខែហ្នឹងគឺឈឺអញ្ចឹងបើបងប្អូនចង់កុំឲ្យវាមានអាហ្សែនហ្នឹងបងប្អូនរកទីនទីណាដែលវាមិនមានពូជធ្លាប់ឈឺធ្លាប់អីពីមុនឬក៏មេបាដែលវាមិនធ្លាប់ឈឺសោះមួយទៀតកត្តាខាងក្រៅកត្តាខាងក្រៅក៏សំខាន់ដែរពេលខ្លះទាហ្នឹងវាមានជំងឺមែនវាមានហ្សែនក្នុងហ្នឹងមែន ប៉ុន្តែបើសិនជាបរិយាកាសខាងក្រៅវាបង្កលក្ខណៈល្អប្រសើរដល់ទានោះទានោះក៏មិនធ្លាក់ខ្លួនឈឺដែរបើខាងក្រៅនឹងវាមិនតិចពេកវាមិនក្តៅពេកឬក៏មិនកខ្វក់ពេកទឹកឬក៏របបអាហារនឹងយើងផ្ដល់ឲ្យត្រឹមត្រូវមិនជូរមិនផ្អោមមិនអីចឹងទៅទានឹងក៏វាអត់ឈឺដែរទោះបីជាវាមានផ្ទុកហ្សែននឹងក៏ដោយអញ្ចឹងពីមួយចំនួនទៅមួយចំនួនពេលដែលជាប់ពីចំនួននឹងទៅទានឹងមិនផ្ទុះជំងឺ ចាប់តដល់ចំនួនមួយទៀតវាអត់ទុះជំងឺទៀតអញ្ចឹងវាអាចនឹងដាច់ហ្សែននឹងអញ្ចឹងនៅខាងមុខទៅវាលេងអីហ្នឹងប៉ុន្តែបើសិនជាពេលណាមួយដែលបរិយាកាសខាងក្រៅនឹងវាបង្កទៅជាបរិយាកាសប្រែប្រួលមានធ្លាក់ខ្យល់ធ្លាក់ភ្លៀងសើមទៅទឹកចូលគេចឹងទៅទានឹងវាអាចថាឈឺអញ្ចឹងអាចជំងឺនឹងវាអាចផ្ញើខ្លួននៅតាមដីតាមខ្យល់បរិយាកាសខាងក្រៅនឹងអញ្ចឹងហើយបានជានៅពេលដែល គេចាប់ដើមចំទាទី1គឺគេត្រូវជ្រើសរើសពូជទី2គឺគេត្រូវសម្អាតបាញ់ថ្នាំឲ្យជុំវិញរោងជុំវិញអីហ្នឹងឲ្យស្អាតគេបាញ់ថ្នាំសម្រាប់មេរោគកន្លែងដីកន្លែងអីហ្នឹងឲ្យស្អាតអញ្ចឹងបញ្ជាក់មកវិញថាជំងឺវាមានមកពី2ប្រភពសំខាន់ហ្នឹងទី1គឺហ្សែននៅខាងក្នុងបើន័យថាជំងឺវាដំណរពូជមកទី2គឺបរិយាកាសខាងក្រៅហ្សែននៅខាងក្នុងអាស្រ័យទៅលើបរិយាកាសខាងក្រៅ បាយាកាសខាងក្រៅក៏អាស្រ័យទៅលើហ្សែននៅខាងក្នុងដែរបើសិនជាវាល្អដូចគ្នាអញ្ចឹងទាយើងនឹងមិនអាចឈឺទេប៉ុន្តែបើសិនជាបាយាកាសខាងក្រៅមិនល្អហើយជាធម្មតាវាបង្កពីបាយាកាសខាងក្រៅដែរដោយសារតែវាមិនល្អហើយយើងផ្ដល់ចំណីមិនបានទៀងទាត់អញ្ចឹងទានឹងទទួលបាននៅបើថាវាអាចថាស៊ីចំណីមិនបានល្អហើយខ្លួនសើមទៅទឹកជោគអញ្ចឹងទានឹងមិនចាប់ដើម ចាប់ដើមមានអាការៈមិនល្អអញ្ចឹងវាងាយនឹងឈឺហើយវាផ្ទុះទៅជាជំងឺហ្មងអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងបងប្អូនហើយសង្ឃឹមថាវាអាចជួយបងប្អូនខ្លះនៅក្នុងការដែលបងប្អូនគិតពិចារណាហើយរៀបចំយ៉ាងណា
ao cái lạnh bò dường chấm nướng cứ viêm bên phải giá cả lỏ sụt lỏ mình xa mình có khoa hơi tia nướng mình lên thực mình lấy về cho nó lại ca plap đồ chấm này ấy nướng cứ bông bông cùng plap đồ kháng phê chỗ tia hoa ta bớt xanh dường cái bông ao xì anh tia xì sốc sốc xì kháng hơi dường sắp tập đồ từ cái này hay chiều chấm này đập lại tia mình đã xì tiết anh nướng tia mình xì hơi ta tia mình xì mà đong pi đong mà ngay pi ngay cứ bảy hai hai chúng mình mong bạn chơi tham vi lo, xin mong bạn chú ý chạy đồng lệ, share từ mật phép được like, subscribe, cho luôn comment, nơi hàng cao này phong, ông còn chân mong bạn đọc những chú kinh nghiệm video cao, chơi